ได้ชื่ออะไรหายหมดจบจบหายหมดต่อจบจบจบI'm gonna get all the good, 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 good
បិទ្ធផលគ្រប់ទីកន្លែងកសាងខ្វាត់ខ្វែងរອບមិនអស់អីបើចឹងទូលមកគុំខ្ញុំប្របាទអ្នកជ្រៀងចុបៃសូមថ្លែងអំណរគុណខ្លាំងពេកក្រៃដល់ម្ចាស់ផែនដីគ្រប់ព្រះអង្គឥឡូវថ្ងៃនេះខ្ញុំកំពូលពេជ្រត្រូវបំពេញកិច្ចក្នុងវត្តអារាមអ្វីអ្វីដែលធ្វើតាមសង្គមដឹកនាំរៀងរាល់ថ្ងៃបានរត់លើកស្ទួយចុបីចុបីតិកភ័ណ្ឌនៅក្នុងបច្ចុប្បន្នសម័យឆ្នាំនេះជាឆ្នាំខួបទី3ចុបីដងវែងចូលបៃតិកភ័ណ្ឌលោកនេះបន្តពីនេះខ្ញុំបករណាសូមលើកហត្ថាក្រាបថ្វាយបង្គំព្រះគុណម្ចាស់ដែលជាធំនៅគូវត្តប្រសាទនាងខ្មៅរាល់ថ្ងៃគឺបដិយគុណនយុជួនកកកដាបដិយគុណប្រជាអតិកាភិនវុទ្ធីព្រមទាំងបដិយគុណគ្រប់អង្គទាំងអស់មានទសូតស្ដាំទសូតឆ្វេងព្រមទាំងបដិយគុណមេគាត់ក្មេងក្មេងមានមុខការដតីដតីខ្លះមានកម្លាំងពលលាំងថែរសាឃ្លាំងរៀងរាល់ថ្ងៃខ្លះក៏បានទទួលនៅបត់បញ្ជាពីប្រជាអតកាត្រូវឲ្យធ្វើអីញប់ជើងញប់ដៃអត់ហ៊ានឈប់ឡើយហើយក៏ត្រេកអរចំពោះអស់លោកអ្នកការពារទាំងអស់គ្នាដែលខំប្រឹងប្រយ័ត្នខ្លាចវត្ថុទាំងឡាយមានបងមានបាត់ជាពិសេសសូមសរសើរដល់កូនស្រីស្រីដែលក្រុមចងភូចេះធ្វើមហូបត្រូវមាត់បាច់បងទឹកត្រីបានផ្ដល់ទៅឲ្យខ្ញុំអ្នកចបៃឲ្យរៀងរាល់ថ្ងៃយ៉ាងបរិបូរណ៍ថ្ងៃនេះខ្ញុំបានសូមថ្លែងវិចារអំពីកិច្ចការសាងប្រភ្នូអើយសូមបំភ្លឺតិចតិចចោះក៏ប៉ុន្តែកុំអោយហួសព្រោះពេលវាខ្លីការដែលផ្ដាំផ្ញើទាំងបាល់ម៉ានយ៉ាងឯបែកខាងពិខុសាមណេរបុស្សចាស់មិនបានផ្ដាំអីផ្ដាំតែកលបុតដែលព្រឹកស្អែកម៉ោង8ត្រូវពាក់គ្រឿងត្រៃហើយស្អែកនឹងបើចង់ប្រុងប្រយ័ត្នប្រុងស្មារតីលីយ៉ាងណាកុំអោយរវាតណាផ្ដាំនេះទៀតសូមប្រអង្គត្រង់ត្រាប្រណីបើមានខុសខាតខ្វះទាំងឡាយណាសូមមេត្តាលោកខាងតីព្រោះចាស់យ៉ាខ្លាំងក៏ហើយរាល់ថ្ងៃបែបភ្លេចបល័យខ្លះហើយប្រគុណកាលពីលើកឆ្នាំទៅតម្រូវត្រូវបួសជាង40អង្គដែរឆ្នាំនេះក៏មិនបានប្រែ47អង្គទៀតស្អែកម៉ោង8
រួមប្រសង់គង់មកពីយូកាន់ប្រាស់ភាសាវត្តប្រាសាទនាងខ្មៅបទួលរាល់ថ្ងៃមានដល់ទៅ317អង្គឥឡូវថែម47ទៀតសូមអោយប្រគុណបូកលេខទៅបាច់សួរតាចបៃបើឃើញប្រមាណនេះគឺមានប៉ុណ្ណឹង17លេខ47កើតដល់ជាង6ទៅហើយនេះលើស200ប្រគុណហើយកណាប្រួយចិត្តរឿងចំណៃពុទ្ធបរិស័ទខ្លះនៅឆ្ងាយខ្លាំងនៅចិត្តបើមិនបានគិតព្រះអង្គត្រូវភ័យបើឆាន់មកពេលមិនទៅតែអី10ខ្ទះផ្លែទៅគ្រប់គ្រាន់បើចឹងក៏លោកបុត្រដែលប្រាថ្នាការចូលមកសាងព្រះភ្លោះសូមថតទុកកត់ទុកចោះហើយប្រព្រឹត្តកំអយខុសនៅក្នុងធម៌វិន័យព្រោះប្រពូលពេជ្រគេហៅតាមិនមានជាគ្រូអាចារ្យអ្នកចេះបាលីគ្រាន់តែបានរៀនសូត្របន្តិចបន្តួចទេម្ចាស់ថ្លៃបានជោគសម្ដីយកមកជំរាបជូនកាលពីឆ្នាំទៅតម្រូវឲ្យជ្រៀងប្រាប់អ្នកសាងភ្នោះហើយដែលមាន6ប្រភេទនោះ5ប្រភេទបោះចោលហើយយកតែ1មកប្រឹងនេបាត់អាលោយប់នេះក៏មិនបានខ្ចាត់លើកពាក្យមុនយកមកស្ដីតាក្រងទៅចូលមកសំដែងផ្លាស់ពាក្យទៀតសាជាថ្មីដែលអ្នកចូលមកបួសក្នុងសាសនាប្រជញ្ញស្រីព្រះអង្គបួសមុនសំខន្តីខ្វះខាតអ្វីមេត្តាអត់ទោសហើយប៉ុន្តែចាស់ក៏ដោយថ្មីក៏ដែរមិនគ្រប់អង្គទេការដែលចេះដឹងចេះត្រូវតែខំប្រឹងស្ដាប់យប់នឹងកំបត្តិស្មារតីមើលតាកពូលពេជ្រផ្ដាំយ៉ាងម៉េចពួកយើងខ្លោយកុំប្រមាថនាំតែខាតទេម្ចាស់ថ្លៃប្រមាទទាំងប្រែថាប្រហែសធ្វេសកើតមកជាមនុស្សមិនថាប្រុសស្រីតែចូលការប្រហែសធ្វេសមិនប្រុងប្រយ័ត្នកុំពឹងអីផ្លត់ជើងផ្លត់ដៃមិនខានទេលោកដាំនឹងចេះដែលចូលមកបួសព្រឹកស្អែកនេះហៅថាសាងនៅមេខមៈបរមីតលះបងទាំងអស់ទ្របរបស់ញាតិតណ្ដាងលះបងទាំងឆ្នាំលះបងទាំងចានទ្របសម្បត្តិគូកបីផ្ទះសបែងស្វែងសាងភ្នួសបានជាបល័យបានឲ្យឈ្មោះថាលេខមៈបារមីប្រសម្មាសម្ពុទ្ធគ្រប់ព្រះអង្គតែងចិត្តចង់អត់ភ្លេចអ្វីដោយឡែកតែទូលជាតិទៅសត្វដតីនោះទៅអង្គប្រជញ្ញស្រីមិនបានជ្រកក្រោមទួងសាសនាអី
នេខមៈបរមីមិនបានសាងបបបានទូលជាតិមកជាមនុស្សសុទ្ធតែបានវោះគ្រប់គ្រប់ជាតិទេហើយការសាងបភ្នូនេះទៀតតើយើងប្រាថ្នាអីបាទតាមលោកដប្រាហើយផ្លូវទៅនិព្វានគឺមាន8មានបាលីពលរួញមកហើយចាប់តាំងពីសម្មាសតិអើយរហូតដល់សម្មាសមាធិអើយបើចឹងកុំឲ្យមានចិត្តអរិទ្ធាខ្ញុំកណាជ្រៀតជ្រែកអីឥឡូវសុំផ្ដាំមកចេះទៅចោះកូនចៅដែលបួសថ្ងៃស្អែកទាំងអស់កុំអោយបាត់ផ្លូវអត់ខាំងគេកំញយ៉ាង8ពីព្រោះមានធរសម្រាប់បាត់ផ្លូវចាំស្ដាប់ទៅពីតាចុបៃធរដែលបាត់ផ្លោះអត់ខាំងទីកំញចាំង8មិនមានបន្ទូលប្រជិនលស្រីមិនមានធរវិន័យរបស់ព្រះអង្គទេចំណាំឲ្យបានកត់ទុកឲ្យហើយតែស្អែកសួរមិនចេះឆ្លើយលោកគ្រូវាយឲ្យកុំពឹងអីទី1លោកពលថាសរាទិយៈប្រែជាភាសាខ្មែរមកវគ្គថាសេចក្តីតម្រេកធរណាដែលប្រព្រឹត្តទៅនាំឲ្យមានសេចក្តីតម្រេកអាហ្នឹងបើយើងវែងញែកឲ្យចំថាមកអំពីមានចិត្តនឹងត្រេកត្រអាលចង់ទៅនេះចង់ចង់ទៅណាចង់ទៅណីអាត្រេកត្រអាលទាំងប៉ុន្មានមិនសូវបានសុខទេម្ចាស់ថ្លៃដូចពីថ្ងៃមុនថាបានលឺពេញតាជាឃើញនឹងប្រស្រីបណ្ឌិតដែលគ្នាទៅនឹងសឹកថ្មីចង់សបាយបានប្រមាណថ្ងៃបាក់ជើងបាក់ដៃសូនជីវិតមួយណងហើយហៅថាសារាគិយៈធរណាប្រព្រឹត្តទៅដើម្បីរែកទី2សង្យោគិយៈធរណាដែលប្រព្រឹត្តទៅប្រកបដោយទុកអាចជាយៈធរណាប្រព្រឹត្តទៅដើម្បីសន្សំកិលេសប្រងប្រយ័ត្នកុំអោយប្រហែសចោះទី4ណាហៅថាអីទី4ហៅថាមហិច្ឆតាយៈធរណាប្រព្រឹត្តទៅធំមិនចង់ធំមិនមានចង់តូចឥឡូវទី4ក៏ឆ្លៃរួចនៅទី5គឺជាអ្វីសង្កនិកាយៈធរណាប្រព្រឹត្តទៅចលោកចលំដោយពួកដោយគណៈអសង្កាយៈធរណាប្រព្រឹត្តទៅមិនសន្តោសនៅរបស់តាមមានតាមបានក៏សជាយៈធរណាប្រព្រឹត្តទៅដើម្បីខ្ជិលច្រអូទុព្ភរតាយៈធរណាប្រព្រឹត្តទៅដើម្បីឲ្យគេចិញ្ចឹមក្រមិនឲ្យគេចិញ្ចឹមងាយធរទាំង8នេះសូមអធិប្បាយថាមិនមានវិន័យមិនមានជាព្រៀងប្រដៅរបស់តថាគតទេកូនកូនទាំងអស់គ្នាប្រុងស្មារតី
បបប្រឹកតាមផ្លូវដែលខ្ញុំកណាខ្ញុំបាទស្ដីទាំង8បិទផ្លោះទាំងទីកម្លាក់ហើយអើយអីលោកផ្ដាំផ្ញើប៉ុណ្ណឹងចោះកូនកូនចាំទាំងអស់សូមចងចាំកូនអើយបានប្រភ្នូហើយបានច្រើនឆ្នាំខំសិក្សារៀងរាល់ថ្ងៃខ្ញុំសូមបញ្ជាក់ថាគ្រប់អាត្មាទាំងប្រុសទាំងស្រីសុទ្ធតែប្រើមិនគប់បីវត្ថុយាហើយអត់បានកាលើយឥឡូវប្រាប់អំខួរក្បាលទៅចុះផ្នែកប្រុសប្រុសមានចំនួនប្រមាណក្បាលមនុស្សមានក្បាលឡានក៏មិនក្បាលគោមិនក្បាលក្បីប្រុសប្រុសស្ដាប់យកចុះខួរក្បាលមានទម្ងន់1គីឡូ3ខាំចាំចុះខួរក្បាលស្រីស្រីចាញ់ប្រុស1ខាំមាន1គីឡូ2ខាំទេប៉ុន្តែខួរល្អដូចគ្នាតែយ៉ាងដឹងថាហេតុអ្វីបានខ្លះចេះខ្លះមិនចេះខ្លះអត់តម្រេះវាហេតុយ៉ាងម៉េចចាំស្ដាប់តាកពូលពេជ្រពីព្រោះប្រើខួរក្បាលមិនប្រពៃដូចជាមកសាងជាភ្នោះអត់គិតគូររឿងធរវិន័យវាចេះតែដេកសម័យឃើញស្រីស្រីគឺឆ្លៀកខោខ្លីគិតដល់កលៀតធម៌មិនខំរៀនសូត្រទេនឹកឃើញអតារាអូខេរំជ្រៀងឯណោះសិក្សាធម៌វិន័យអត់ក្រេបជាយក់សោះចេះតែនឹកឃើញដើរលេងពេញទឹកពេញដីចង់មើលវីដេអូចង់មើលកុនចង់មើលល្ខោនចង់មើលអាយ៉ៃចង់ឲ្យស្ដាប់ចម្រៀងយបៃដែលគេច្រៀងចំអាស់ចំអោមលិចខាងលើស្មើអាក្រំចេះតែឯងនឹងពេញប្រតីដល់បានស្ដាប់អ្នកច្រៀងល្អជ្រើសរើសធម៌មកសំដែងក្នុងរាត្រីទៅជាដើរចេញបាត់ដល់ហើយងាប់បែកដល់ខ្សែក៏មិនចេះចាំផងដូច្នេះបាននៃឋានណាប្រើខួរក្បាលជាធុងសម្រាមអ្នកនោះទទួលកាលហេមលាហាមអត់ដឹង10អត់ដឹង20ប្រៀបធៀបទៅធុងសម្រាមដូចដាក់ក្បែរសាលាផុតរាល់ថ្ងៃពេលព្រឹកឡើងទៅមើលចុះលោកតាលោកយាយអត់មានលមោះអីល្អន់តិចទេបងដាក់ពេជ្រជ័យបានតែផ្ដាំផ្ញើនឹងតើវាយ៉ាងម៉េចសូមសរុបដោយខ្លីខ្លីជួបគ្រូហើយមិនគួរខ្លាចឲ្យចូលក្នុងមុនលងអ្នកប្រាជ្ញទាំង3គួរពាក្យនឹងសិតតែលឺពីយូរប៉ុន្តែមិនទៅអ្នកនៅទៀងស្ដីរណ្ដៅអ្នកប្រាជ្ញរៀងរៀងខ្លួនមានដល់តែ4នៅក្នុងម្ចាស់ថ្លៃ
ប៉ុន្តែបច្ចុប្បន្នយើងសពថ្ងៃបានតែត្រឹម3វិសេសវិសាលហើយអើយមួយលោកពលថាធម្មកម្មភិរោអើយធម្មៈប្រែចេញពីបលីមកថាជាធម៌ល្អប្រពៃកម្មភិរោថាជ្រៅជ្រះសូមជម្រាបទៅនឹងអស់ច្បាស់ក្រែងឮតែភាសាបលីមិនបានប្រែជាភាសាខ្មែរស្ដាប់មិនកើតទេតាចបៃនេះទី1ហៅថាធម្មៈកម្មភិរោរបស់អ្នកប្រាជ្ញគឺបាននៃសេចក្តីជ្រៅជ្រះទៅខាងផ្លូវធម៌អើយទី2ទេសនាកម្មភិរោនៅប្រាជ្ញនោះចេះរោវធោខាងទេសនាដូចជាបដិជគុណជួនកកដានិងបដិជគុណចៅអធិការភិនវុទ្ធីដែលមានលបីមិនត្រឹមតែស្រុកខ្មែរណាស់ឆ្លងដល់ប្រទេសដទៃតាមគិតទៅនៅសល់តែមួយសប្តាហ៍គឺ7ថ្ងៃលោកគ្រូចៅអធិការត្រូវទៅពីក្តីដើម្បីទៅប្រទេសក្រៅទៀតហើយនេះមូលហេតុពីអីព្រោះល្បីត្រង់ទេសនាទេសនាគឺមានវគ្គឥឡូវចូលដល់រដូវទី3អថង្គកម្មភិរោចេះអត្ថាធិប្បាយរោពធោបង្ហាញនេះគឺជារដូវអ្នកប្រាជ្ញទី3ចុះទី4ជាអវ័យបលៃពលថាបដិវេធៈកម្មភិរោអ្នកប្រាជ្ញនោះឯងជ្រៅជ្រះចាក់ធ្លុះនៅមគ្គនឹងផលប៉ុន្តែក្រែងបច្ចុប្បន្នយើងឈានមិនទាន់ដល់សុំសរុបតែរណ្ដៅ3ធម្មៈកម្មភិរោទេសនាកម្មភិរោអថកម្មភិរោប៉ុណ្ណឹងចោះបងប្អូនទាំងប្រុសស្រីរណ្ដៅទី4ក្រែងមិនដល់អីពីព្រោះសពថ្ងៃក្រោយឈានទៅដល់ហើយតាមផ្ញើពាក្យប៉ុណ្ណឹងសុគន្ធម្ចាស់អើយប្រគុណអើយព្រោះបដិជគុណជាអ្នកប្រាជ្ញវត្តប្រាសាទមានខ្មៅច្រើនអង្គណាស់លឺច្បាស់ផ្សាយតាមវិទ្យុដតីដតីមានវិទ្យុបាយ័នវិទ្យុ99វិទ្យុ103រហូតដល់បង្ហោះទៅតាម YouTube ទៀតសពថ្ងៃលំបីគ្រប់ខ្តខ្ទាបីប្រទីបានកើតជាលើកមកបណ្ដឹងចង់ឲ្យក្មេងក្មេងដឹងតែមកសាងប្រភ្នួរថតចូលមកបួសជាឱកាសដ៏ប្រពៃមានឱកាសល្អខ្លាំងណាស់ក
ខំរៀនសូត្រឲ្យចេះច្បាស់កុំឲ្យទៅវិញគ្មានដឹងអីខ្លះបួស5 6ភាសាទៅវិញធ្វើអាចារ្យនាំគេថ្វាយគុំប្រាស់មន្ត្រោផងរាល់ថ្ងៃមានអង្គខ្លះបួសដល់ភាសាជាង20នមោអត់បានគ្រប់3វ័យទៅ2ចប់ទៅមុខទៀតហើយឥឡូវថ្ងៃនេះខ្ញុំបករណាសូមទូលសង្ឃិកានិងជម្រាបយាយតាព្រមទាំងកុមារអ្នកសាងប្រភ្នោះបើវែកញែកឲ្យច្រើនហួសប្រកាសជាភ្លេចអស់ចាំមិនបានអីអឡូវយកតែពីវៈអំពីផ្លោបិទអថាំងទីកមៈដែលខ្ញុំបាទអានទាំង8ហើយនឹងរដៅអ្នកប្រាជ្ញមាន4ចៅចៅបងប្អូនសពថ្ងៃដែលប្រងនឹងចូលមកជ្រកក្រោមទងជ័យប្រជិនស្រីនៃប្រសាសនាអើខំប្រឹងរៀនសូត្រលោកគ្រូប្រាជ្ញច្រើនសម្បើមណាស់ខ្ញុំដឹងច្បាស់វត្តប្រសាទនៅខ្មៅអើយលោកអើយសាលាដែលមិនដោះវិជ្ជាសម្រាប់កូនចៅមានសាលាធម្មសាលាបាលីមិនក្រង់តែប៉ុណ្ណឹងទេមានគ្រូអង់គ្លេសថែមទៀតរាល់ថ្ងៃមើលចំណុចវិជ្ជាទាំង3ស្រឡាញ់កលែងអីចូលភ្លុចទៅនឹងប្រវិជ្ជាចេះដោយសាររៀនរបស់ដែលមានដោយសារយើងរកសុភាសិតនេះគួរយើងទាញយកកុំឲ្យបាត់បង់តណាតណៃឥឡូវមើលទៅច្រើនសម្បំណាស់ដែលលះបង់ចោលផ្ទះចោលទ្រព្យសម្បត្តិចោលម៉ែឪចាស់ហើយរាល់ថ្ងៃដោយសារតែចង់សាងនៅនេខមាំងបរមីដើម្បីដើរតាមជំហានព្រះពុទ្ធអីលោកខណៃធរវិន័យតាជាបៃពូលត្រឹមប៉ុណ្្នឹងចោះលេពីត្រឹមឡើងតទៅមុខទៀតសូមយករឿងមកលើទៀនស្ដីនៅក្នុងបញ្ញាដកជាជាប្រពុតកាលព្រះអង្គសាងសន្សំបរមីហៅថាបរមពុទ្ធស័ក្តិបងប្អូនប្រុសស្រីស្ដាប់តាជាបៃវែកវែកសក្ដីដូចតពាក្យបាញ់មិញដែលពោលថាបរមៈពោធិសត្វបាលី3ម៉ាត់ប្រែឲ្យដឹងបរមនឹងប្រែថាក្រៃលែងដល់លោកប្រុសស្រីពោធិថាអ្នកជាប់ជំពាក់នឹងការត្រាស់ដឹងសត្វគឺសត្វលោកយើងនឹងបើចឹងពាក្យនឹងប្រែចាំមកចប់ទាំងអស់គ្នា
រាល់ពេលរាល់វេលាគ្រូអាចារ្យបង្រៀនបាលីជួនវាភ្លេចមេត្តាកពូលពេជ្រជួយបំពេញសេចក្តីខ្វះតណាខ្វះតណីកេះសួរចៃប្រណដាក់ចៃខ្លោឲ្យគាត់ផងថ្ងៃនេះខ្ញុំបករណាអើយកពូលពេជ្រមិនមានអាចារ្យប្រគុណណែយប់នេះចង់លើកឡើងពីរឿងដែរប៉ុន្តែរឿងមួយវាវែងរឿងមួយវាខ្លីរឿងតិចជាងគេរឿងប្របាទក្រុងសពមិត្តរឿងវែងតិចគឺរឿងសូរយៈវងវវងណែយប់នឹងចង់យករឿងពីរមកគូផងបានបរឿងសូរយៈវងវវងរឿងនឹងមានវាយចុងក្រោយបងអស់ប៉ុន្តែវាទាស់វាបន្តិចដល់ប្រគុណម្ចាស់គិតយ៉ាងម៉េចចង់មកវែងឬយោហោះខ្លីប៉ុន្តែឥឡូវខ្ញុំកណាខ្វះសុខភាពច្រើនណាស់បើចឹងរឿងចាស់ចាស់សូមសរុបយកអាខ្លីអាយបងប្អូនបណ្ដាជគុណគ្រប់អង្គផ្សងសតតាស្ដាប់តាចបៃរឿងក្រុងសពមិត្តពិតជារឿងខ្លីក៏ប៉ុន្តែអត់មានកាប់អត់មានវាយប្រត់ប្រាស់កូនប្រពន្ធប្ដីនារះចាត់ខ្ចាយរឿងនឹងជាទួដែលកំសត់អត់មានចិត្តមកប្រឆាំងអើយបរៀបរាប់ពីកំសត់នោះកំសត់យ៉ាងខ្លាំងកូនប្រត់ម្ដាយឪពុកប្រពន្ធប្រត់ប្ដីបាយចឹងសុំរៀបរាប់បន្តទៅទៀតកុំអោយវាអត្រៀតវែងពេកអីករណីខាងដើមលោកប្រុសស្រីស្ដាប់តាយបៃរាយការជូនអតីតកាលេរីអតីតកន្លងមកយូរគួរឲ្យយើងសូអ្នកប្រាជ្ញនិពន្ធក្នុងសត្រាឬសភុរាថ្ងៃថាមាននគរមួយយ៉ាងឆ្ងាយអស្ចារ្យនាមហៅថាចម្ប៉ានគរលោកតាលោកយាយអែប្រជាក្រុងផែនដីព្រះនាមនោះមានន័យថាប្របាទក្រុងសពពំិតព្រះអង្គមានប្រាជ្ញាមហេសីដ៏ល្អលើសគេក្រៃលើលោកាអើហើយទ្រង់មានព្រះនាមថាព្រះនាងកេសនីទេវីស្រី
មានព្រះរាជបុត្រ12ព្រះអង្គទ្រង់នៅជាកុមារវ័យព្រះរាជបុត្រច្បងនោះមាននាមឈ្មោះទុលរាល់ថ្ងៃមានន័យថាចៅសេនកុមារព្រះរាជបុត្រទី2ជាប្អូនមាននាមថាចៅទាត់កុមារទាំងពីរកាយារួមមាតាបិតាតែមួយអរិយកាលមកគេយូរចម្បានគរមិនដែលមានការព្រួយទើបតែពេលមួយខាងកាយយ៉ាងខ្លីព្រោះប្របាទក្រុងសពប្រមិត្តមានអនុជមួយនាមពិតឈ្មោះអសពប្រមិត្តក្នុងនាមជាឧបរាជនៅក្នុងបុរីមានចិត្តគំនិតគិតក្បត់សង្កត់កបងយករាជបុរីបានប្រជុំអង្គពួកមន្ត្រីថាត្រូវវាយរំលំរាជគេហៅថាជ្រៀតរាជយើងគិតទៅធ្វើអញ្ចឹងដូចជាធ្ងន់ពេកបងប្អូនឯងសោះបទាស់អីបានធ្វើដល់ថ្នាក់មហាឧបរាជមានអំណាចពេញទឹកពេញដីអបរាជនោះបានប្រមូលអស់ពួកមន្ត្រីដើម្បីគិតវាយម្ចាស់បងតែមានម្នាក់ស្នេហាជាតិអើយគិតខ្លួនភ្លែតជាបន្ទាន់នៅបានស្ដាប់ផែនការគ្រប់គ្រាន់អត់ហ៊ានលាក់មកទាំងរាត្រីទៅថ្វាយបង្គំទូលពិតក្រុងសពបំិតជាម្ចាំងផែនដីថាសពបំិតដែលជាប្រាណដូចសពថ្ងៃមានទឹកប្រតិក្បត់ព្រះអង្គហើយដឹងលើកពលសេនាត្រៀបត្រាមកឡោមព័ទ្ធអើយព្រះរាជជាបានឮប្រកាសមានការតក់ស្លុតមានការភិតភ័យនឹកឃើញតែអញហើយអញបើតទល់នឹងប្អូនវិញប្រកាសជារះស្លាប់ពេញដីនឹងមើលទូចធំក្រុមជំនុំទាំងអស់មិនអាចគេចងាររួចខ្លោះអំពីជីវិតដែលត្រូវខ្វាយបើចឹងអញ្ចឹងទៅចោះឲ្យតែពួករះបានរស់កុំឲ្យគេមានការខ្សឹងខ្វាយសុខចិត្តភៀសខ្លួនទៅពួនណែណាឲ្យតែសេនាបានសុខសួស្តីទើបត្រង់ជំនុំនឹងប្រះអគ្គមហេសីអើយថាឲ្យនាងនៅនឹងប្រាសាទជ័យបងជាស្វាមីសុំភៀសខ្លួនហើយបាយើងរៀប
តបតតាំងបង្កើតកាយច្បាំងស្លាប់មនុស្សអូនអើយសូមហែសៃអូននៅចោះថែបុតទាំងពីរអូនកំភៃនឹងកេសនីជាទីស្រឡាញ់មិនអាចឲ្យបាត់ទេប្រស្វាមីសំវោសូមព្រះអង្គទ្រង់ប្រោះប្រណីដល់មហេសីណាប្រគុណអើយទោះបីកាត់ភ្នំភ្លើងឆ្លងភ្នំអាវុធក៏មិនគិតដែរម្ចាស់តែឲ្យខ្ញុំព្រះអង្គប្រោះប្រាសអំពីម្ចាស់អត់បានអីសុខចិត្តស្លាប់រស់ជាមួយព្រះអង្គព្រោះស្មោះត្រង់និងព្រះស្វាមីរឿងស្លាប់រឿងរស់មិនបានគិតអីឲ្យទីមួយប្តីសុខចិត្តហើយសត្វត្រាសត្វត្រីអើយស្រស់ស្រួលប្រតិរួមចិត្តគ្នាជាការសម្ងាត់មិនអាចប្រាប់គេឲ្យដឹងឬទេអង្គមន្ត្រីបើឲ្យគេដឹងពិតប្រកបគេមិនអត់អោនបានអីបើចឹងសុខចិត្តចុះពីប្រាសាទជ័យកូនមួយព្រះអង្គទ្រង់ដាក់ដៃកូននៅខ្ចីក៏តាំងលើកពអើយពេលយប់កំពុងងងឹតណែក្រុងសັບពំិតនេះបរិជីស្រេចក៏ទ្រង់យាងលីលាពួកបុត្រទាំងពីរឆ្លងកាត់ព្រៃអើយមិនអើយណានាឮណានាដឹងស្រាប់តែស្ងាត់ឈឹងមិនដឹងរឿងអីបានយាងចោលប្រាសាទជ័យកលាស់រាត្រីតលដល់ចិត្តភ្លឺអើយផ្លូវតលទៅទៀតមិនបានទេទៅដល់ទលេនោះអីយ៉ាងធំណែទឹកជ្រៅខ្លះរាក់ខ្លះលោកអ៊ីលោកអ៊ំមិនអាចដើរឆ្លងទៅរួចបានអីកន្លែងណាជូតតតែហេលកន្លែងណារាក់ជើងដល់ដីព្រះអង្គក៏ជំនុំជាមួយមហេសីថាបើយើងឆ្លងទាំងអស់ទៅមិនរួចអីត្រូវតែលោកលីតតតែពីរដងអើយទីមួយបងចម្លងអូនយមហេសីទុកគូននឹងព្រីតែនឹងម្ដុំមេ
ានដល់ត្រៃហើយស្រីមុំបងត្រឡប់មកយកកូនខ្ចីត្រៃត្រង់បានឆ្លងទឹកទៅទៅពីអង្គជាមួយមហេសីឯបុតទាំងពីរនៅខ្ចីខ្ចីថាអោយចាំប្រវោបីទៅដល់ត្រៃវិលវិញហើយណាបុតអើយអស់លោកអើយស្ដេចឆ្លងទៅហើយដល់ត្រៃនាយតលេយ៉ាងធំត្រៃនៅឆ្ងាយមិនអាចអ្នកមើលក្រោយឃើញអីដាក់អកជាយាត្រៃមកខាងបវាហែលត្រឡប់មកយកកូនខ្ចីតាអោយទៅមូលគ្នាបុតនឹងប្រមាតដាប្រវោបីប៉ុន្តែកម្មកាយចឹងរៃពេលដែលខ្សាត់ថ្លៃកំពុងតែហែលទឹកអើយបកុនអើយកម្មកាយហួសខ្នាតមានអ្នកលេសាតតាមគង្គីបានអំទូកមកប៉ះងៃពីកុមារទាំងពីរនៅគុយដៃអើយមិនដឹងជាកូនចៅណាណាក៏ប្រវាមកថ្នាក់ថ្នមបីព្រះរាជកុមារបងប្រជញ្ញ6ឆ្នាំដឹងសេចក្តីថាកុំយកខ្ញុំទៅអីពុំបីដើរវល់មកវិញឥឡូវហើយព្រានមេសាទណែបានស្ដាប់បត់បាទតែមិនជឿវិញក្រាន់តែបានស្ដាប់ឮតែមិនទុកចិត្តកុមារអីព្រោះគេដឹកឃើញថាណានាបំបបបងកូនចោលក្បែរព្រៃបានចាប់ដាក់ទូកអ្នកនេសាទត្រីបាត់ទៅហើយទៅហើយប្រគុណចំណែកប៉ែកក្រុងសពបំបិតជាប្របីដាដែលយាត្រាយាងកាត់ទឹកផ្លូវវៃឆ្ងាយវែងសន្ធឹកស្រាប់តែមកដល់បាត់កូនហើយមិនដឹងហេតុភេទយ៉ាងណាប្រវាដង្ហួយហៅក្នុងព្រៃអោកូនប្រងប្រាំងវងបីក្រែងលោកកូនខ្លាចអ្វីរត់ចូលព្រៃតលាក់ខ្លួនពួនអាត្មាកូនអើយបិតាមកហើយកូនមកទាំងអស់អើយមិនលឺសំឡេងក្មេងឆ្លើយសោះព្រះអង្គរុករកនៅក្នុងព្រៃ
តាំងពីព្រឹករហូតដល់ថ្ងៃល្ងាចហត់នឿយខ្លាំងពេករកមិនឃើញអីត្រង់សោកបកាយបោកខ្លួនទៅដីណានឹកទៅដល់មហាសីខ្លាចមានភ័យនៅត្រៃមកខាងអើយកូនកំសត់នេះអត់មានឃើញដានស្នាមសក់នេះមិនដឹងជាស្លាប់ឬក៏រស់ប្រងសោយសោកអានិលដីបានកាត់ប្រតិថាត្រូវយាត្រាទៅជួបមហេសីរៃរាប់ប្រាប់អំពីបុត្រទាំងទ្វេហាមិនដឹងទៅណាទេម្ចាស់ថ្លៃខំឆ្លងទឹកទៅទាំងសៀលម៉ោង3ដើម្បីឲ្យបានជួបភក្រីអមៃកំតាមមកតតទៀតអើត្រូវតែប្រត់ត្រូវតែឃ្លាតប្រត់ប្រពន្ធទៀតព្រោះរឿងអីស្ដេចហែលគង្គាមករកបុត្រក្រំតែចេញផុតណាម្ចាស់ថ្លៃមាននាយសំពៅគេដឹកចំនួនគេដតីមកឃើញម្ចាស់ស្រីនៅគង់លើដីក្បែរមាត់ទន្លេពួកនាយសំពៅគេស្មានថាអើយតើមកពីណាបែបវង្វេងតើតែមានបុត្រពីរប្រកាសជានៅក្មេងមានកិច្ចេះកិច្ចាស់ដូចយើងអីពួកនាយសំពៅឃើញរូបកាលណាមានចិត្តប្រាថ្នាចង់រួមមេត្រីប្រអ្នកបំរើ4 10 20ឲ្យទៅចាប់ស្ត្រីដាក់ក្នុងសំពៅអើយទោះបីជានាងនិយាយយ៉ាងណាអើយនាងភេត្រាអត់ជឿសោះអើបានដឹកចេញពីកន្លែងនោះនិយាយពីព្រះអង្គជាព្រះស្វាមីគោលបំណងបងប្រាថ្នាទរេការប្រាប់មហេសីពីរឿងបាត់បុតរត់តាមព្រៃខំហៅទៅហួយញោផែនដីអត់ឮសំដីបុតឆ្លើយសោះអើយសេចក្តីសង្ឃឹមទាំងប៉ុន្មានអើយមិនបានដូចគោលបំណងអើបានឆ្លងទឹករួចតែម្ដងស្រាប់តែអត់ឃើញមហេសីទីមួយប្រអងនឹកក្រែងចុះទឹកទៅតាមប្តី
ទី2ព្រះអង្គមានការភិតភ័យក្រែងមានអ្នកដតីមកចាប់យកស្រីទៅទីណាអើយប្រពន្ធក៏ប្រត់កូនក៏ប្រត់អត់មានណាណានឹងតែម្ងឯងបោកប្រកាយសោកក្តែងក្តែងយាងតែម្ងឯងគ្មានអ្នកដតីបានដឹងទៅកាន់ទិសដៅទីណាអត់មានទីលោកតាលោកយាយដាច់ជាងផ្សងព្រេងទៅតាមមិស្សនិស័យលិចវាលើយចូលព្រៃរាប់រយគីឡូដីកន្លងទៅមុខអើយអ៊ំអើយអ៊ំធ្លាប់តែផ្ទុំពុកព្រែក្រែតព្រំយ៉ាងប្រសើរមានយានជំនិះមិនដែលយានដើរប្រះបាទទាមិនដែលជន់ដីដល់មកពេលមានទុក្ខាប្រឡាមុតផងខ្វាចដាច់រយ៉ៃអង្រយៈច្រើនខែច្រើនថ្ងៃបានទៅដល់ទឹកដីនគរមួយទៀតអើយអូក្រុងសពប្រមិតស្ទើរអស់ជីវិតដោយស្បៀងអាហារអង្រោះបានដោយយ៉ាងណាដោយសារទៅផ្លែឈើស្លឹកឈើព្រៃចូលស្រុកគេម្ដងម្ដងសុំទានគេផងទៅបានចំណៃផត់ហើយអំពីចម្បានគរជាទឹកដីចូលដល់នគរមួយទៀតដតីឆ្ងាយពេកក្រៃពីគ្នាណាស់អើយនគរនោះមានឈ្មោះថានគរតកកាំងសីឡាអើប្រាប់បាទក្រុងសពប្រមិត្តយាងយាត្រាចូលនគរព្រំដែនរាល់ថ្ងៃប្រាប់តែមានឃើញសួនអត់ធៀងមានថ្លាឆោតទៀនស្អាតប្រពៃចូលទៅសម្រាកក្នុងសាលាសុធានល្អក្រៃតែស្ដេចនគរតកកាំងបូរីប្រជញ្ញត្រូវខ្សែ7ថ្ងៃហើយតែព្រះអង្គគ្មានបុត្រសោះអើយពេលសក្កត់នោះត្រូវផុតពូជឈឹងអើរយៈ7ថ្ងៃក្នុងថ្ងៃនឹងបើចឹងវាត្រូវតែមានស្ដេចគ្រងបុរីនេះមានទូចធំ
ក្រមរាជការថាតាមបុរាណបាននិទានស្ដីដូច្នេះត្រូវផ្សងបោះរត់គឺសត្វដំរីរកអ្នកដែលមានបុណ្យបារមីអាចគ្រងទឹកដីក្នុងនគរបានណែរៀបចំគ្រឿងសម្រាប់រាជញេមិនផ្លែកទេមាន5ប្រការអើទី1នោះតាយ៉ាងណាគឺមង្គតរាជម្ចាស់ថ្លៃទី2វៃចនីចំណែកបែកទី3សបាយបាត់ស្អាតប្រពៃទី4ប្រខណ្ឌជ័យទី5ស្អីផ្លេចបាត់ដល់សម្រាប់រាជទាំងប៉ុន្មានក៏បានដាក់លើឲ្យយាងតម្រៃភ្លេងដូតន្ត្រីមកប្រគំនៃវិធីបួងសួងយ៉ាងធំមនុស្សក្នុងវាំងមិនតិចគ្នាអីថាបើអ្នកមានបុណ្យនៅកន្លែងណាសូមមេត្តាជួយដឹកនាំដំរីទៅចំអ្នកអាចគ្រប់គ្រងបរិយនៅទឹកដីតកាំងសិលាអើយដូតន្ត្រីចាប់ប្រគំមេដំរីយ៉ាងធំធ្វើដំណើរលះហាងលួនដូចហោះដូចហាមមកសណ្ដំសាលាជ័យនៅក្នុងសួនអូសៀនពីព្រោះថ្ងៃនឹងមានអ្នកមានបុណ្យបារមីព្រះអង្គទ្រង់ផ្ទុំក្នុងសាលាជ័យមិនយូរប្រមាណទេញាតប្រុសស្រីដំរីដែលផ្សងបានទៅដល់ហើយបានដើរប្រតិសិនសាលាអើយបីជុំកាលណាក៏ឈួតថ្មឹងអើដែលមើលតូចធំឃើញយ៉ាងដឹងក៏ចាប់ដើមផ្គុំដូតន្ត្រីប្រាប់បាទក្រុងសពមិត្តព្រះអង្គឃើញពិតហើយសង្ស័យថាអ្នកទាំងអស់មានកាអីគេក៏និយាយទូលទៅវិញថាបបពិតម្ចាស់ទូលឲ្យយ៉ាងច្បាស់អត់លាក់អត់លៀមពួកអាមាតរៃរ៉ាប់ប្រាប់ភ្លាមថានគរតកាំងបុរីប្រកូនណាក្រងរាជសម្បត្តិសវណ្ណកោតបាត់ទៅហើយម្ចាំងថ្លៃឥឡូវពេលនេះខ្ញុំជាមន្ត្រីនៃមើលតូចធំក្នុងវាំងជ័យផ្សងតម្រីរោគអ្នកក្រងរាជឥឡូវដំរីផ្សងអើយបតៈសមាព្រះអង្គហើយប
ែចាំចូលកាត់យ៉ាងបង្កាយសូមយាងស្ដាច់ឡើងគង់ដំរីទៅក្រងរែងតកោតតាក់សិលាដែលបកូនណាប្រជញ្ញត្រូវអស់បាន7ថ្ងៃប្រងសពបំមិតអង្គចក្រីក៏មិនបកែកនឹងគេអីបាននគរថ្មីក្រុងរែងវិញបានចូលទៅដល់ដំណាក់អើយត្រង់លាក់ក៏គេរៀបអាប់ពិសែកលើកឲ្យប្រងឡើងក្រុងរាជទទួលអំណាចនៅនគរតកាំងបុរីបច្ចេនរះបានក្តីសុខនៅស្រុកសំបូរសบายពេកក្រៃឥឡូវព្រះអង្គបានសុកសួរស្ដីសល់បុត្រនឹងមហេសីម្ចាស់ថ្លៃហើយមិនទាន់ជួបមុខសូមឲ្យទ្រង់គង់សบายអើយពលរេរទាំងឡាយតែងគោរពអើយព្រះអង្គក៏មានធរសពគ្រប់ទោះសពិតរាជធរលរៀងប្រុសស្រីពីមើលតូចធំទាំងប៉ុន្មានបានសុខដោយសារបុណ្យបារមីកលែងត្នេះខ្ញុំបករណាសុំលាក់សេចក្តីសុំនិយាយអំពីបុត្រពីរដែលពួកអ្នកនេសាទត្រីចាប់បីដាក់ទូកនេសាទគេនោះខំថែរសាអើយព្រះកុមារកាន់តែធំអើយមើលរឹកពីយ៉ាងសំរុំសគត់សង្គមដល់អធិស្រ័យមានចិត្តអាណិតចិត្តអសូរចេះតែថ្នមពួររហូតចម្រើនវ័យតែព្រះកុមារទាំងពីរប្អូនមិនទាន់ចេះនិយាយស្ដីឯព្រះកុមារជាច្បងលោកមានវ័យកាលប្រាត់ពីពមេតតាប្រវោ3បជនខ្សាប់ថ្លៃ6ឆ្នាំហើយស្គាល់ទាំងនគរស្គាល់ពមេតតាស្គាល់ប្របីតាត្រកូលវង្សាចាំបានទាំងអស់ដោយឡែកតែប្អូនមិនទាន់ដឹងសោះលោកនៅជាគិរុយ៉ាងខ្ចីឥឡូវត្រឹសត្រឹសដូចគ្នាបានបងម្នាក់ជួយការពារតែងតែថ្នាក់ថ្នមបំបីអ្នកនេសាទដែលបានទៅក៏គេថែរក្សាត្រឹមត្រូវមិនមានធ្វើបាបធ្វើទុកអីហើយមិនបានដឹងថារាជបុត្ររបស់ស្ដេចធ្វើយ៉ាងម៉េចឬបានព្រៃឥឡូវមានស្ដេចឡើងមកសោយរាជថ្មីថ្មីអើយពួកនេសាទត្រីគេស្គាល់ទាំងឈ្មោះគេ
គូណាក្រងរាជថ្មីអ្នកដតីគេបានស្គាល់អើយនេះសាដែលចាប់គូនឹងក៏គេយល់សាស្ដេចដែលបានក្រងរាជខាងក្រោយនេះថ្មីថ្មីនាមថាព្រះបាទក្រុងសពបំិតនឹងជានាមពិតអត់ខ្លែងខ្លាយអីហើយមានធម៌មេត្តាត្រាប្រណីអ្នកក្រអ្នកក្រៃអ្នកអន្តុការដឹកនាំប្រជាអនុរាជមិនអោយវិនាសមិនអោយកើតទុក្ខអីមានអសន្នយ៉ាងណាព្រះអង្គចេញមុខទៅជួយដោះសារបញ្ហាកម្មផ្សេងផ្សេងអត់មានទើសទាល់កលែងណាព្រះអង្គមានជាប់ធម៌មេត្តាករណាមុទតាឧបេក្ខាទាំង4ដូច្នេះអ្នកនេសាទត្រីដែលយកកូនទៅថ្នំ3មកជាច្រើនឆ្នាំទើសក្មេងទាំងអស់បានចេះចាំហៅអោហៅម៉ែជាហោហែដូចអ្នកដតីហើយឃើញរឹកពីអសំរុំសកុតសង្គមល្អពេកក្រៃបើចឹងស្ដេចឡើងក្រងរាជថ្មីគិតយកបមាខ្ចីទាំងពីរយកទៅថ្វាយអ្នកសាទរៀបចំយ៉ាងស្អាតដល់កុមារទាំងពីរកាយាគ្រឿងប្រដាប់ហើយគាត់ក៏បាននិយាយប្រាប់តកូនប្រុសទាំងពីរកូនណៃកំភៃឥឡូវម៉ែឪគឺសម្រេចយកទៅថ្វាយស្ដេចដែលសោយរាជថ្មីគូនកុំអឡោះមកលឹកអាឡៃអពុកមកដែរតែខំចិញ្ចឹមអើយព្រះរាជកុមារទាំងពីរកាយាមិនហ៊ានប្រកែកនេះអើយត្រង់តែប្រតិត្រង់ដឹកផ្លែកតាអញមានកំហុសអ្វីបានជាម៉ែឪគាត់សម្រេចយកទៅថ្វាយស្ដេចក្រុងផែនដីអាយវាមិនដឹងរឿងវិន័យរបស់ស្ដេចផែនដីអ្វីអ្វីអីបន្តិចឡើយអើយប៉ុន្តែមិនហ៊ានប្រកែកទេព្រោះគេចំណាំងមានគុណអើយបីបាច់រសាយ៉ាងគ្រប់គ្រាន់ផ្លល័យនៅអាហារចំណីសំលៀកបំពាក់គ្រប់មុខទាំងអស់ត្រូវតែតាមអ្នកមានគុណនោះលោកយកតណាយកតណីមិនបាច់បកែកមិនបាច់ប្រគួត
រិះគិតឃើញមកហូបក៏សុខចិត្តតាមមកពុកចិញ្ចឹមទាំងអស់សង្ឃឹមមិនដឹងពឹងអីធម្មតានៅក្បែរស្ដេចតែខុសតែយ៉ាងណាក៏ខ្លីបានឡោបាប្រកែកកោមិនគប់បីអើយព្រោះអីលោកមានគុណរួយមកហើយអ្នកនេសាទអើយរៀបចំយ៉ាងស្អាតនាំកូនទៅបានដឹកនាំព្រៀនប្រដៅតាមផ្លូវដល់ត្រូវតែគោរពស្ដេចផែនដីកូនកុំប្រហែងធ្វើឲ្យសោះធ្វើកុំឲ្យខុសណាណាប្រងថ្លៃលោហូតទៅដល់ប្រាសាទជ័យឡើងថ្វាយបង្គំអង្គប្រជាក្រីថាយកក្មេងពីរអ្នកដែលទើបនឹងពេញវ័យដើម្បីមកថ្វាយដល់ប្រកូនណាសូមព្រះអង្គទ្រង់ចាត់ចែងទៅចោះតើឲ្យក្មេងនោះធ្វើអ្វីខ្លះសម្រេចនៅលើតម្រាស់របស់ម្ចាស់ជាស្រេចផែនដីឲ្យធ្វើជាទាហានឬជាបលិសឬមួយក៏ឲ្យធ្វើជាអ្វីព្រោះក្លៀននៅក្មេងខ្ចីមិនទាន់ដឹងអីគ្រប់សពនៅឡើយត្រង់សពប្រមិតអើយត្រង់ស្ដាប់បានពិតលើកក្មេងទៅថ្វាយអើយបានទទួលស្រួលបួលហើយតែមិនស្គាល់ថាបុតរបស់ឯងអីពូវាប្រត់ប្រាស់នៅតូចពេកឥឡូវកូនឡើងតើទៅពេញវ័យបើចឹងប្រកាសជាមិនស្គាល់បានអីក្រំតែសង្ស័យអំពីទ្រង់ទ្រាយហើយរត់ពីសកុតសកុំយ៉ាងសំរុំគួរស្រឡាញ់ណាស់ព្រះអង្គក៏ទ្រង់មានតម្រាស់ប្រាស់បន្ទូលថាឥឡូវកុមារទាំងពីរយើងឲ្យអ្នកឯងទាំងយប់ព្រឹកធ្វើជាមហាស្លឹកក្បែរក្បែរយើងសម្រាប់ឲ្យចំបាច់ដៃចំបាច់ជើងកោសខ្យល់ឬស្រួលសរសៃប្រានេះបន្តិចប្រណោះបន្តិចហើយតាមសម្គាល់មើលយ៉ាងម៉េចសម្រាប់កិច្ចការបានដែរឬអីធម្មជាតិតកោខ្ពស់ខ្ពស់អត់មានខុសមកពេលណាទេប្រគុណម្ចាស់ថ្លៃស្ដេចរិតតែពេញប្រតិអើអើងើយមិនអោយល្អបន្តិចមិនទួចអីត្រង់ត្រាប្រណីស្មើនឹងបុត្ររបស់ខ្លួនកូនមិនស្គាល់អូអូមិនស្គាល់កូនបងប្អូនណៃប្រុងប្រត់យូរឆ្នាំអេអេបន្តបន្តទៀតតាមកណាចាំ7ឆ្នាំខាងក្រោយទៀតម្ចាស់ថ្លៃនិយាយពីនាយសំពោតដែលចាប់ប្រនាងកេសនីទៅ
បំណងរួមនិស័យប៉ុន្តែដោយសច្ចៈធម៌ដែលនាងប្រព្រឹត្តល្អជាមួយប្រស្វាមីដោយអំណាចបុណ្យរាសីមិនអាចអ្នកដតីមកប៉ះពាល់បានម្ល៉េះហើយអ្នកដែលចាប់ទៅនាយសំពៅជាមេធំប្រកាសអើយដំបងស្មានថាស្រីកំសត់ដល់ប្រព្រឹត្តអំពើអាក្រក់មិនបានមិនហ៊ានចូលចិត្តទៅជាខ្លាចដោយអំណាចទាំងប៉ុន្មានឃើញរឹកពីសំរុំមិនអាចប្រៀបបានអ្នកស្រុកប្រមាណមិនស្មើសោះឡើយវត្តឧជានាំគ្នាវន្តាគោរពបំរើទាំងថ្ងៃទាំងយប់មិនហ៊ានឲ្យខ្នើសអើយសួរបញ្ហាអ្វីនិយាយអត់ទៅយ៉ាងផ្អែមល្ហែមគួរពេកក្រៃឥឡូវបាននឹកឃើញថាមានប្រកូនណាគ្រប់គ្រងសីមាដល់ប្របីថ្ងៃស្អែកត្រូវធ្វើជំនួញទៅជួញនៅនគរតកសិលាបុរីដើម្បីក្រែងបានចំណេញជំនីរៀបចំទ្រព្យសម្បត្តិពេញសំពៅបើក្តងទៅតាមទន្លេដឹកទាំងប្រនាងកេសនីទៅជាមួយគ្នាមិនអាចទុកនាងចោលបានអីទៅដល់ចិត្តនគរតកសាលាចិត្តប្រាងប្រាអង្គប្រជាក្រៃបានចោតសំពូហើយនាយសំពូលោកលីតុបតែងគ្រឿងប្រដាប់ដ៏មានតម្លៃដើម្បីឡើងយកទៅថ្វាយប្រគូនណាប៉ុន្តែមិនដឹងគ្រឿងស្អីខ្លះទេអានឹងរបស់គេខ្ញុំកណាអត់ស្គាល់ហើយកាលនឹងទៅអត់ដល់ទៅតែលឺគេថាក្នុងសត្រាលោកទៀនស្ដីថាគ្រឿងប្រដាប់ប្រដាដែលត្រូវថ្វាយប្រគោណាស្ដាប់ល្អល្អមានថ្វាយកញ្ចប់មីមានថ្វាយត្រីខមមានថ្វាយកដូចជើងងល់ងាយមហាជាមាសប្រហែលជាពេជ្រតិចទួចស្ដៅមានតម្លៃបានបង្គំថ្វាយរួចរាល់ព្រះកូនណាទទួលយកហើយគ្រឿងដតីដតីនាយសំពូអនសិរសីដើម្បីវន្តាលាវិលទៅវិញព្រះរាជាទ្រង់បន្ទូលថាកុំអាលទៅណាសម្រាប់អាត្មាមកយកសិនចុះអើយពីព្រោះក្នុងរាត្រីនេះយើងបើកមហោស្រពមួយរាត្រីបើចឹងអស់លោកពំអាលត្រឡប់មើលមហោស្រពទាំងកំអាលទៅអីនាវាចតក្នុងទន្លេសូមលោកពំភៃ
ចាំយើងឲ្យមហាថ្លឹកទាំងពីរទៅយាមនៅវាកំព្រួយអីកំផិតកំភៃអ្នកយាមមែនហើយចណៃបែកនាយសំពៅត្រូវតែនៅព្រោះស្ដាយខាត់ព្រាមិនហ៊ានអើពើរឿងលឺមាត់សុខចិត្តនៅហើយមរាត្រីព្រះអង្គទ្រង់ចាត់ការថាអាលោកមហាស្លឹកទៅយាមពីយប់រហូតដល់ព្រឹកចាំត្រឡប់វិលមកវាំងជ័យម្ល៉េះហើយព្រះរាជបុត្រទាំងពីរប្រកាតាមប្របីដាបន្ទូលឲ្យតាយាយទទួលព្រះរាជបញ្ជាអង្គបច្ចក្រីអើងអើយដើម្បីទៅយាមសំពៅឲ្យគេម្ចាស់អើយធម្មតាក្មេងកំពុងពេញដេកអង្គុយយូរពេកវាចេញតែងក់អើយជ័យយសតមកកុខកដែលជ័យលក់ទាំងអង្គុយម្ល៉េះហើយជ័យសែនបងភ័យកែតបូនអើយបូនប្រងប្រំតែចោះអូនកំកេងអីជ័យតតឆ្លើយថាបងខ្ញុំត្រំមិនបានទេម្ចាស់ថ្លៃបើចឹងមើលបងរករឿងអីដើម្បីនិយាយអោយអូនស្នាប់អើយចៃសែនប្រាប់តបអូនរឿងបុរាណទាំងប្រមាណបងមិនចេះសោះអើយអឡូវឯងនឹងចេះទៅចោះនិយាយរឿងយើងណាបូនប្រុសថ្លៃអើយប្អូនស្ដាប់ប្រកបរឿងប្រវត្តិយើងប្រត់ពីមេដាវបីយើងប្រត់ប្រាំងតាំងពីក្មេងខ្ចីអើយអាលោប្រត់ថ្លៃចាំស្ដាប់បងអើយគេតតស្ដាប់ច្បាស់លើកដៃសំពះថាបងមិនចាំងសូមរៃរ៉ាប់ប្រាប់ខ្ញុំមកត្រង់អើខ្ញុំមិនដឹងទេណាបងចោះម៉ែអ៊ូដែលរសារយើងរាល់ថ្ងៃមិនមានអ៊ូម៉ែបង្កើតយើងទេឬមួយក៏ពិតនឹងដែរបងកំលាក់អីគេសែនប្រាប់តអូនអើយកុំអោយសង្ស័យបងនិយាយប្រាប់កូនអោយហើយអើយដែលយើងសំណាក់នៅគឺចំណែអូចិញ្ចឹមអើយអើយយើងមានសង្ឃឹមមរស់ជីវិតដល់មករាល់ថ្ងៃតាមការពិតយើងមិនមានកូតមកកើតគាត់ឥឡូវយើងប្រះប្រត់យើងក៏មិនមានរះបជាអីបៃតាមេដាយើងជាបកូនណាស្ដាច់សោយរេចនៅអំណាចចម្បានគរបរិយ
ហើយរឿងនេះសូមអូនកុំអោយណាដឹងអីអើយសេចក្តីបងប្រាប់ម្លាក់ឲ្យចិត្តអើយចៃតត់សួរថាបងប្រាប់ខ្ញុំផងរឿងលក្ខណ៍បានជ័យសែនទ្រង់ប្រាប់ថាបីដាយើងមានបនាមដូចព្រះគោណាទៅសោយរៀងលគូនឹងរាល់ថ្ងៃបានបងប្រាប់ប្អូនថាត្រូវតែលះការកំអយបង្ហាញឈ្មោះប្រាំងវ3ក្រែងលួនៅស្រុកគេសង្ស័យថាយើងទាំងពីរលេងមើងងាយជាស្ដាប្រមាណដាទ្រង់ប្រណាមថាកេសនីព្រះអង្គទាំងពីរជាព្រះរាជាយើងប៉ុន្តែប្អូនរបស់ព្រះអង្គជាឧបរាជដណ្ដើមជ្រិករេជពីប្រមោ3យកពលរេតចោមពាត់សម្លាប់បណ្ឌិត8ដែរយើងត្រង់ដឹងឆាប់ក៏ភៀសໄວខ្លួនមកទៅរៀបត្រីរួមជាមួយប្រាស់មេត្តាព្រមទាំងបុត្រា2អ្នកយើងនៅអស់ប្រុសថ្លៃមកដល់ទន្លេមួយធំក្រៃมันអាចឆ្លងម្ដងបានទាំងអស់អីប្រមោក3ទុកយើងក្បែរមាត់ទន្លេយកប្រាំងមេត្តាអើយឆ្លងទៅកាលណាតែវិច័យដន់មកដែរយើងយកពុកយើងចាំយើងលោកទៅតន់ឃើញយើងនៅក្បែរព្រៃគាត់ថ្មាងថាណានានោះយកកូនមកប្រុសចោលមិនគប្បីចាប់យើងដាក់លើទូកយកមកផ្ទះគាត់តល់រាល់ថ្ងៃរក្សាអត់ព្រួយអ្វីតែថ្ងៃខាងក្រោយយកមកថ្វាយស្ដេចហេការប្រាប់ប្រាស់របស់យើងដឹងបងមិនដឹងថាមេត្តា8ដាសូនសង្ខារឬប្រជញ្ញរស់អើយប្រាប់ទាំងប្រទេសប្រាប់ទាំងឈ្មោះប្រាប់ទាំងរឿងហេតុច្បាស់កលែនអត់ភ្លេចអីតែប្រាស់អនុជលោកមិនបានដឹងពីព្រោះកាលនឹងទរក់នៅខ្ចីតើតែចេះដាដួលមានទយលអីអើយអ្វីអ្វីបងដឹងទាំងអស់អើយសម្ដីរបស់ក្មេងទាំងពីរអើយប្រៀបកេសនីនៅក្នុងសំពៅអើយទៀងផ្ទាត់ស្ដាប់បានត្រឹមត្រូវដឹងថាបុត្រម្ចាស់ថ្លៃចាប់ផ្ដើមញាប់ញ័រថ្លើមបេះដូងរត់តូងតូងចុះមកដៃបំណងទៅលើកបុត្រទៅដល់3ប៉ុន្តែបុត្រទាំងពីរភ័យមិនហ៊ាននៅអីប្រាស់ចេញប្រុច
នាងបានហៅតារាជបុត្រទៅកូនណៃគុំរត់យើងមកដៃឯងញេមេដាបានលឺពាក្យចាក់ស្ដែងកូនឯងជាជាគ្នាទៅរៀបត្រីថាបីដាឈ្មោះកងសັບប្រមិត្តមេដាឈ្មោះកែសនីស្រីគឺរូបម្ដាយនេះហើយប្រុសថ្លៃដែលឈ្មោះកែសនីកំអើរត់អីមកចិត្តម្ដាយវិញមកណាបុត្រអើយព្រះរាជកុមារអើយលឺពាក្យប្រមាថដែរនិយាយចំមើពីអ្នកចូលមកថ្វាយបង្គំអបបាទាប្របែម្ចាស់ថ្លៃកាលសោយសោកទាំងប៉ុន្មានបានលឺដល់ពួកនាងវាក្បែរងាត់ទៅលេបានលឺសំដីឃើញក៏មកទាំងពីរអបបាទានឹងកេសនីអស់លោកអើយប្រុសស្រីអនុសង្ស័យរត់ទៅប្រាប់មេថាកុមារទាំងពីរមិនត្រឹមត្រូវទេហ៊ានឆក់ប្លន់ទៅលែបលបប្រពន្ធលោកម្ចាស់ត្រូវកឹកគូអយ៉ាងលះតោសហាយឆ្វងណាម្ចាស់ថ្លៃនាយសំពូលតែប៉ុណ្្នឹងខឹងចលោទូលស្ដេចផែនដីថាមហាផ្លឹកដែលឲ្យទៅយាមនាវាទាំងរាត្រីហេតុអីរំលោភឬប្រពន្ធទូលមង្គមប្របាទក្រុងសពប្រមិតឬប៉ុណ្្នឹងខឹងចលោចំបោះឡើងក៏អោកបាក់ភ្នែកធំធំប្រអងដឹកឃើញថាមិនសមឋានណាឲ្យទៅយាមនាវាទេមិនក្រុមលោកប្រពន្ធគេបើចឹងទុកវាអោខ្មោចយោអីពេជ្ឈឃាតចេញឲ្យឆាប់ចាំអាក្មេងពីទៅប្រៃធម្មតាមិនជាស្ដេចផែនដីគ្មានអ្នកដតីអាចបកែកបានពេជ្ឈឃាតចេញភ្លាតទៅដល់ភ្លាមតាំងចាប់ស្ពាមចងណ្មងមានប្រហិតមួយឆ្លាតក្រៃកន្លងដល់ឃើញចឹងគាត់ក៏សង្ស័យថាស្ដេចធ្លាប់តែល្អប្រកបពេញទោះសពិតរាជធរឥឡូវទៅជាមកប្រឡៃបើចឹងចូលភ្លាតសួរពេញជាឃាតកំឲ្យសង្ស័យថាមើលដែលចាប់ក្មេងទៅប្រឡៃតើស្ដេចផែនដីបានជំនុំជម្រះឲ្យហើយឬនៅបច្ចៈធៀបថានៅទេប្រហັດថាបើចឹងលោកទាំងអស់គ្នាសុំផ្អាកមកគ្រាកុំអាលសម្លាប់អីខ្ញុំចូលទទួលសួរបកគោណាមិនគួរណាធ្វើបែបនេះអី
បរហិតឡើងទៅវាំងជ័យលើកដៃអនកាយថ្វាយបង្គំសួរថាបបពិតអមម្ចាស់ទូលបង្គំចង់ដឹងច្បាស់ដែលព្រះអង្គកាត់ទោសមហាថ្លឹកបល័យតើបានជំនុំសួរសាកសពគ្រប់ព្រនៅស្ដេចឆ្លើយថាមិនបានត្រឹមត្រូវមិនទាន់សួរតណាតណៃប្រហិតថាធ្វើនឹងខុសសួរនឹងសិនចោះទូលបង្គំសុំទឹកប្រតិទើបស្ដេចចេញបញ្ជាទៅថ្មីដើម្បីឲ្យទៅនាំក្មេងត្រឡប់វិលវិញហើយទៅដល់កសាងសួរជាពាក្យសុំគូត្រង់លួងលោមអើយដឹកឃើញថាបកំរាមកំហែងក្រៃវាមិនព្រមឆ្លើយប្រាប់ឲ្យអស់សាច់ក្តីហើយត្រង់មិនតន់ដឹងឈ្មោះសោះបាត់នៅក្នុងនាមមហាត្រឹកបំរើផ្ទាល់ដៃតើពេលនេះត្រង់សាកសំដីថាឯងទាំងពីរមួយឈ្មោះអីមួយឈ្មោះអីនិយាយប្រាប់យើងឲ្យដឹងមកចោះហេជាកូនណាណាចៅណាណាអើយនៅភូមិណាយើងមិនដឹងអ្នកដែលនាំយកមកថ្វាយយើងដឹងជាឪពុកជាម្ដាយឯងឬក៏ស្អីជ័យសែនក៏លើកហាត់បង្គំទូលឲ្យប្រាប់យ៉ាងចំអត់លាក់លៀមតណាតណៃថាទូលបង្គំគឺជាបុត្រប្រាស់មហាសត្វគ្រប់គ្រងសម្បត្តិនៅនគរចម្ប៉ាបុរីប៉ុន្តែមានកាត់ទុកក្នុងទឹកដីដោយសារជ្រៀតរៀតរបស់ប្អូនប្រះបីតាបកូនណាសូមត្រាប្រណីប្របីតាភៀសខ្លួនចូលព្រៃមកដល់តកណ្ដាលផ្លូវត្រូវប្រត់ប្រះប្រពន្ធប្តីកូនទាំងពីរបីត្រូវប្រត់គ្នាអើបើចឹងបីតាឯងឈ្មោះអីមាតាឯងឈ្មោះអីឯងទាំងពីរអ្នកឈ្មោះអីដែរប្រាប់ឈ្មោះអូឈ្មោះម៉ែឥឡូវយើងដឹងអំពីនៅទឹកដីចម្ប៉ានគរយើងទទួលយកហើយអត់ប្រកែកបីតាដែលឮសូរពាក្យផ្លែកទីកន្លែងឯងទៅយូរថ្ងៃតើកុមារទាំងពីរបានទូលថាប្របីតាឈ្មោះក្រុងសពបំមិតនៅនគរចម្ប៉ាបុរីប្រមានដាប្រលៀមថាកេសនីបំប្រត់ប្រាស់គ្នាទាំងប្រពន្ធប្តីទាំងកូនខ្ចីថែមទៅទៀតឯទូលបង្គំឈ្មោះជ័យសានចំណែកបែកប្អូនឈ្មោះជ័យតតអើយប្រាប់បីតាបានលើពាក្យវិចារប្រកតទូលអត់មានខ្វះតណាតណី
ទេពបានដឹងថាជាបុត្រពិតប្រកបអត់ខ្លែងខ្លាយដតីបានរៃរ៉ាប់ប្រាប់ពីរឿងប្រនាងកេសនីដែលកុមារទាំងពីរអបជើងអបដៃប្រអីដឹងថាប្រមានដាពិតអើយតើប្រអងជាបីដាមមានមន្ទូលថាកូនប្រុសអើយបីដាទទួលកំហុសព្រោះយកកាត់ទោសកូនបលៃឥឡូវសូមកូនមេត្តាជូនប្របីតាទៅជួបប្រមេតានៅឯភេត្រាណាប្រោះថ្លៃព្រះរាជកុមារទាំងពីរនាំផ្លូវប្រាំងវោបីអើយទៅទាំងថ្ងៃឲ្យជួបប្រមេតាឯប្រនាងកេសនីអើយនារីកំពុងតែសោយសោកអើយតាំងពីពេលគេចាប់កូនយកទៅប្រឡៃម្ចាស់ថ្លៃដោយគេកាត់ថ្លើមទម្លាក់បាក់ចិត្តឥតមានរឿងអអីមានតែក្តីសោកទុក្ខរីរៃស្ទើរតែប្រជញ្ញខ្សៃបាត់ស្មារតីម្ដងម្ដងអើយមិនប៉ុន្មានអើយប្រនាងក៏បានឮដំណឹងថាស្ដេចយាងទៅរកទៅចឹងខំប្រឹងរៀបស្មារតីចង់ទទួលប្រាំងកូនណាបញ្ញាប់រៀបការរឿងកូនខ្ចីដាច់ជាងមកដល់ចិត្តភេត្រាទើបសវណ្ណីមើលទៅស្គាល់ប្រស្វាមីស្រីរត់ទៅថ្វាយបង្គំកល់អើយទាំងបួនប្រអងត្រង់សោយសោកបោកប្រកាយយ៉ាអើយមហាសីបានជួបផោះត្រាបត្រាក៏ជួបមេដាវបីបានដឹងថាខ្លួនឯងមានកំហុសកាត់ទោសកូនប្រុសឲ្យគេប្រឡៃពេលពួកសេនាត្រឡប់វិលវិញមកវាំងជ័យទាំងនាងជាមហេសីទាំងប្រស្វាមីទាំងបុត្រទាំងពីរអើយសូមថ្វាយបង្គំប្រគុណម្ចាស់គ្រប់ព្រះអង្គអើរឿងជាតិប្រពុតដែលព្រះអង្គប្រឹងភ័ក្តផ្ចង់សាងបារមី
ៀតឥឡូវរឿងនឹងបានជុំជាតិមិនអាចឃ្លាតព្រាត់គ្នាទៀតអីព្រះអង្គមិនបានវិលមកនគរចម្ប៉ាបរិទុកទឹកដីឲ្យប្អូនទៅចោះហើយសោយរេតគួតកាំងសិលាយ៉ាងបួនកាយាមហាសែនសុខដណ្ដប់៣គ្រាប់ទៅអ្នកស្រុកអត់ឲ្យមានទុកមិនឲ្យមានភ័យរឿងនឹងសូមជម្រាបញាតថាបានជុំជាតិហើយតាយាយអីឡូវកំពូលពេជ្រតាចបៃសូមលាអលោកអើយប្រុសស្រីនឹងលើកដៃថ្វាយបង្គំប្រគុណគ្រប់ព្រះអង្គជាសាមណេរសង្ឃក៏លាដែររឿងនេះមានប៉ុណ្ណឹងទេបញ្ចប់ហោហែដោយសង្ខេបខ្លីមុននឹងបែកគ្នាសូមវន្តាប្រគិនពរជ័យនឹងសូមជូនពរលោកតាលោកយាយទាំងកុលបុត្រដែលមកសាងភ្នួសថ្មីទទួលពរជ័យរួមគ្នាចុះសូមឲ្យមានសុខភាពដល់បរិបូរអាយុយឺនយូរកម្លាំងខ្លាំងក្លាកុលបុត្រគ្រប់អាត្មាប្រាថ្នាដែលសាងប្រភ្នួសថ្មីសូមឲ្យរៀនឆាប់ចេះទៅទិញឆាប់ចាំឡើងថ្នាក់រាល់ឆ្នាំកុំឲ្យខ្វះអីឲ្យមានបញ្ញាឆ្លៀងឆ្លាតឆ្លៀសវៃគ្រូដាក់វាសាអីកលាស់ថ្ងៃឲ្យចាំទាំងអស់មិនថាផ្លូវលោកផ្លូវធម៌ផ្លូវល្អក្រេបជញ្ជក់មែនលើលែងទៅពេលសឹងលក់អានឹងធំម្ដេចសัตว์លើផែនដីក៏មានកលេសតែងរំរិតសង្កត់ទៅចិត្តរៀងរាល់ថ្ងៃតែពេលតានឡើងមានស្មរតីសុភមបល័យមកអានទៀតណែលាហើយប្រគុណហើយថ្ងៃខាងក្រោយចាំវិលវិញថ្ងៃនេះកណាមានមុខបំពេញមកជ្រៀងនឹងអត់មានកាត់ថ្លៃបាច់ចាំឲ្យអីទេប្រមាណក៏បានដែរព្រះអង្គកំភៃពីព្រោះជ្រៀងនឹងលាក់បាំងទៅអីក៏ពុំតែលី៦បច្ច័យ៤អីខ្លះម្ចាស់ស្គាល់ស្រាប់ណាក្រនដែលរាយរាប់សង្ខេបលេងទេសុំត្រាប្រណីព្រោះវត្តប្រាសាទនាងខ្មៅដាក់ខ្លួនជាកូនចៅច្រើនអង្គពេលក្រៃក្រនតែលោកតាចេះយាងយបៃហេតុអីក៏មានសោះមានសក់មានសង់លោកថាវិជាជាអាហារបច្ចំណែកបញ្ញាគឺជាអាវុធ
បើយើងមានបញ្ញាពិតប្រកបជាមោះមិត្តនៅបញ្ហាដតីដតីបញ្ហាកម្មណាក៏ដោយចុះដោះរួចទាំងអស់សូមព្រះអង្គកុំភ័យបណ្ណាំងហើយបានតែផ្ដាំកុលបុត្រដែលបសាងប្រភ្នោះស្អែកមោង8ចៅអើយបើត្រូវរៀនអីលោកលីយកឲ្យបានថ្ងៃនេះតាលាថ្ងៃក្រោយជួបគ្នាវិញទេចៅអើយឲ្យតែជីវិតតាគង់នៅមកខាងក្រោយផ្លាស់ពាក្យថ្មីពីមុនក៏មានផ្លាំងបដូរដែរប៉ុន្តែការដែលធរវិន័យមិនហ៊ានជ្រៀតជ្រែកបដាជគុណអីវោវថាតាចំបីចេះតែកាត់មុខអញយ៉ាងប៉ុណ្ណឹងចោះចៅចៅទាំងអស់ប្រហែលជាចាំខ្លះមិនចាំខ្លះព្រោះបល័យពិបាកអានណាស់ប្រែរួចខ្លះប្រែមិនរួចខ្លះព្រោះតាចាក់បាត់ស្មារតីមានគោលបំណងបងខ្លះដែរប៉ុន្តែបដិជ្ជគុណប្រជាអន្តការអន្តនេថ្ងៃបានតំណេប្រហែល1ម៉ោង2ម៉ោងខំជ្រៀងជាបីចង់ឲ្យប្រើពាក្យថ្មីកំឲ្យតាមគេចង់ផ្ដាំបន្តិចធ្វើម៉េចស្ដាប់អាចារ្យនេះអាចារ្យផ្ដាំយ៉ាងណាធ្វើយ៉ាងហ្នឹងដែលមានពាក្យចង់ផ្ដាំអញ្ចឹងព្រោះចង់ឲ្យមានពាក្យថ្មីបង្កើតនូវអច្ឆតកសមុដ្ឋានដែលមានដែនផុសចេញពីបេះដូងជាអត្តាធិបតេយ្យប្រុសខ្លួនជាធំផងកុំឲ្យសង្ឃឹមពីខាងអ្នកដទៃគេហៅថាបហិទ្ធិសមុដ្ឋានអាចស្ដាប់បានដែរប៉ុន្តែមិនឲ្យលុបចោលទេការដែលយើងទៅទិញតាមគេហៅថាជាលោកាធិបតីមានដែនកើតមកពីក្រៅមិនសូវសាហាវទេម្ចាស់ថ្លៃបើមានដោះដាល់ចេញពីហរតីពាក្យណាដែលខ្ពស់សន្ធិលៃយកមកឲ្យតល់តែបានដែលមានឈ្មោះហើយល្បីព្រោះអត្ថន័យសុទ្ធតែប្លែកអើយប្រគុណអើយឥឡូវខ្ញុំកណាឃើញថាជ្រៀងដឹងក៏វាយូរពេកថ្ងៃនេះប្លែកជាងពីមុនច្រើនក្រៃប្លែកតាំងពីណែនាំអបរំដល់កុលបុត្រដែលត្រូវចូលមកបួសថ្មីសូមឲ្យរសានៅពាក្យសម្ដីទាំង8ដែលបានផ្ដែផ្ដាំសារាគាយៈប្រែថាធនណាដែលមានតម្រេចសង្យោគាយៈធនណាដែលប្រព្រឹត្តទៅប្រកបដោយទុក្ខ
មហិច្ឆតាយៈធរណាប្រព្រឹត្តទៅប្រាថ្នាធំមិនប្រាថ្នាតូចអសន្តិទ្ធិយៈធរណាប្រព្រឹត្តទៅមិនសដោះនៅរបស់តាមមានតាមបានកោសជាយៈធរណាប្រព្រឹត្តទៅខ្ជិលជ្រអូសកុំប្រព្រឹត្តឲ្យសោះសូមស្ដាប់ពាក្យសម្ដីទុភរតាយៈធរណាប្រព្រឹត្តទៅដើម្បីឲ្យគេចិញ្ចឹមក្រមិនឲ្យចិញ្ចឹមងាយនេះតាមអ្នកប្រាជ្ញកត់ទុកប្រាប់តាចុបីថាមិនមានធរវិន័យមានពាក្យព្រិនប្រដៅរបស់ព្រះពុទ្ធទេបើចង់ចៅចៅប្រឹងយកតំណឹងឲ្យបានទៅចុះបាទស្ដាប់ឮហើយចាំមិនបានអស់គង់នៅថ្ងៃក្រោយមានអាចារ្យបលីលោកបង្រៀនជាធម្មៈឬបង្រៀនតនាតន័យគង់តែមានទ្រឹស្ដីដើម្បីបំពេញឲ្យចៅចៅបានហើយអើយសំវណ្ណទាលាប្រគុណគប់អង្គប្រានអង្គតាមបីបងថ្នាក់ធំស្រីបានសេចក្តីសុខសេចក្តីចម្រើនរួមក្រុមគ្រួសារលោកទាំងអស់សូមជួបតែសេចក្តីសុខសេចក្តីចម្រើនបានជួបពុទ្ធពរទាំង4ប្រការគឺយុគណៈសុខកបលៈព្រមទាំងសម្បត្តិទាំងឡាយ3ប្រការទៀតសម្បត្តិមនុស្សជាន់ខ្ពស់សម្បត្តិទេវតានិងសម្បត្តិប្រណិពានព្រៃកិត្តិកម្មមានគុណបំណងព្រមប្រាថ្នាយកពណ៌ណាសម្បត្តិណាសូមគុណបងប្រដ្ឋនាត្រៃទេវតាទិកាប្របីជួយចម្រើនពរនោះសម្បត្តិនោះឲ្យបានដល់លោកស្រីគូចាប់ប្រកបទាំងអស់បានរេចដូចចិត្តលោកប្រាថ្នានៅលោកណាបាទតែឲ្យខ្លួនញាត់នឹងជិះនេះអានឹងលើកទឹកចិត្ត